ជនជាតិជប៉ុនម្នាក់បានបង្កើតក្រុមហ៊ុនដឹកជញ្ជូនមួយជួយដល់អាជីវកម្មក្រៅប្រព័ន្ធតាមជំន្នាបត់ដោយមើលឃើញពីបញ្ហានេះជនជាតិជប៉ុនម្នាក់បានបង្កើតជាកម្មវិធីទូរសាពដៃមួយដែលអនុញ្ញាតឲ្យអាជីវករក្រៅប្រព័ន្ធទាំងអស់នោះអាចប្រប្រាស់ដើម្បីគ្រប់គ្រងហើយតាមវិធីបានប្រសើរជាងមុននិងអាចបញ្ជាតេញតំណែងជាច្រើនប្រភេទដែលខ្លួនត្រូវការបានទីផងបើតាមលោករ៉ាយ៉ូណាកាណូដែលជាស្ថាបនិកក្រុមហ៊ុន Atelier Asia Co Ltd បានឲ្យដឹងថា ក្រុមហ៊ុននេះបានបង្កើតឡើងនៅក្នុងឆ្នាំ2021ដោយមានទីស្នាក់ការនៅខេត្តបាត់ដំបង ការជ្រើសរើសយកខេត្តបន្ទាយដំងនេះក៏ដោយសារលោកមើលឃើញថាខេត្តនេះធំមានប្រជាជនច្រើននៅនៅឆ្ងាយពីទីក្រុងភ្នំពេញដូច្នេះការហោះចូលនៃតំណែងពីទីក្រុងគឺត្រូវទៅនឹងការចំណាយទៅលើការដឹកជញ្ជូនច្រើនស្ថាបនិកក្រុមហ៊ុននោះបានបន្តឲ្យដឹងតិថាអាជីវករដែលលក់ចាប់ហួយនិងលែងចំណាយពេលវេលាច្រើនក្នុងការដើរទៅពេញតំណែងដល់ខ្លួនឯងជាពិសេសអាចដោះស្រាយបានចំពោះតំណែងឆ្លងកាត់ឈ្មោះក្នុងកណ្ដាលក្រើនដែលមានដំណ ্লাই ថ្មី ក៏មានការសហការជាមួយហាងតំណែងបោះដុំធំធំលោកអាចដឹកជញ្ជូនតំណែងដែលអាចជីវកម្មបានបញ្ជាទាំងតាមកម្មវិធីទូរស័ព្ទហើយថែមទាំងមានសេវាកម្មដឹកជញ្ជូនដល់ទីតាំងទៀតផងមិនត្រឹមតែប៉ុណ្ណោះក្រមហ៊ុនលោកក៏បានផ្តល់ជូននៅសេវារៀបចំហេរឯមវត្ថុសម្ដៅលើកម្ពស់អាជីវកម្មក្រៅប្រព័ន្ធឲ្យមានការគ្រប់ក្រុមមួយដែលប្រសើរជាងមុន លោករដ្ឋយោណាកាណូបានបន្តថាអ្វីដែលពួកយើងកំពុងធ្វើនេះជាការកែលម្អតម្លៃនៃសង្វាក់ផលិតកម្មតំណិចហើយវានឹងជះផលល្អទៅលើអាជីវករដែលភ ieck ច្រើនជាស្ត្រីកាលណាស្ត្រីអាចគ្រប់គ្រងអាជីវកម្មបានល្អជាងមុនកូនកូននៅក្នុងបន្ទុកក៏មានឱកាសច្រើនក្នុងការទទួលបានការអប់រំពេញលេញផងដែរ គូបញ្ជាក់ថាអាជីវកម្មក្រៅប្រព័ន្ធនេះបានរួមចំណែកច្រើននៅក្នុងសេដ្ឋកិច្ចរបស់កម្ពុជាហើយប្រជាប្រដ្ឋដែលកំពុងបម្រើការក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះមានរហូតដល់ទៅជាង6លាននាក់